បានដាប់ស្នៃអាចរត់ស្រៀងចូលពិនិត្យស្ថានភាពកាយដីបាក់ផ្លូវរំដោះទឹកជំនន់នៅក្នុងសង្កាត់ប្រៃកំពឹស ការពិព្រឹត្តថ្ងៃទី26តុលាឆ្នាំ2020នេះដោយសារស្ថានភាពទឹកជំនន់នៅក្នុងខណ្ឌដង្កោបានបន្តស្រော့ចុះក្រមការងាររដ្ឋាភិបាលក្រមការងារកណបប្រជាធិបតេយ្យកម្ពុជាក៏ដោយជាក្រមការងាររដ្ឋាភិបាលខណ្ឌដង្កោដឹកនាំដោយលោកឧកញ៉ាស្នេយឯករតស្រៀងមេបញ្ជាការរងកងរាជអាវុធហត្ថលឺផ្ទៃប្រទេសមេបញ្ជាការកងរាជអាវុធហត្ថរាជធានីភ្នំពេញនិងជាប្រធានក្រមការងាររដ្ឋាភិបាល ចុះមូលដ្ឋានខណ្ឌដង្កោអមដំណើរដោយលោកម៉ៃមុនប្រធានក្រុមប្រឹក្សាខណ្ឌដង្កោលោកស្រីកឹមញ៉េត អភិបាលខណ្ឌដង្កោលោកអភិបាលរងមន្ត្រីរដ្ឋបាលសាលាខណ្ឌដង្កោចៃសង្កាត់មេភូមិក្រមការងារអាវុធហត្ថរាជធានីភ្នំពេញយុវជនសសយកសង្កាត់ប្រៃកំពឹសនិងប្រជាពលរដ្ឋជាច្រើនទៀតបានចូលពិនិត្យស្ថានភាពទឹកនៅក្នុងសង្កាត់ប្រៃកំពឹសនិងពិនិត្យមើលស្ថានភាពកាយផ្លូវរំដោះទឹកដែលក្រមការងាររដ្ឋបាលខណ្ឌដង្កោបានប្រ ாய் គ្រឿងចាក់កាយបើកមុខទឹករំដោះទឹកចំនួន4ទីតាំងរួមមានចំណុចប្រៃជ្រៃប្រឡាយតែហោ ប្រឡាយ88ខាងតំបងពិភពថ្មីគូស្រើ នឹងប្រន្លៃផ្លូវ104មកបរិយពិភពថ្មីគូស្រូវដើម្បីពន្យឺនការចោះស្រោទៅតាមលំនៅឋានរបស់ប្រជាពលរដ្ឋក្នុងដំណើបេសកកម្មនីឱកាសនោះលោកឧកញ៉ាសនីអាយរតស្រៀងបាននាំយកអាហារសំរងទិញចែកជូនក្រុមកាងារក៏ដូចជាបងប្អូនប្រជាពលរដ្ឋដោយតាមទំលាប់បរិភពរួមគ្នាយ៉ាងស្និទ្ធស្នាលតែក៏មិនបានធ្វើប្រហេះចំពោះការបង្ការទប់ស្កាត់ការឆ្លងជំងឺ Covid 19នោះឡើយដោយក្រុមកាងាររបស់អាវុធហត្ថរីកធានីភ្នំពេញបាននាំយកទូបាញ់ថ្នាំ សម្រាប់មេរោគអាកុលម៉ាស់ទៅបែងចែកប្រើប្រាស់ចំពោះអ្នកចូលរួមទាំងអស់អានីវ៉ាត់តាមសេចក្តីណែនាំរបស់กระทรวงសុខាភិបាលក៏ដោយជាការអព្ភវនីយរបស់សម្តេចអគ្គមហាស نا ផៃតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាស្ដីពីវិធានការការពារនិងទប់ស្កាត់ការឆ្លងរីកធាលនៃជំងឺ Covid-19 យ៉ាងខ្ជាប់ជួន យើងខ្ញុំមានរថយន្តប៊ុំបេតុងសម្រាប់ជួលនៅព្រឹកផ្គងបេតុងលីស្រាញ់ដំណេកតំណងលេខទូរស័ព្ទ098 53ការ៉េ5 090 53ការ៉េ5បរិយលីនណវត្រានំងរឹមមុំសូមតំណេកតំណងលេខទូរស័ព្ទ010 321 222 012 321 222សាក់168អូតូខាមានទទួលដឹកលูกរថយន្តគ្រប់ប្រភេទសូមតំណេកតំណងលេខទូរស័ព្ទ012 97 41 62 016 38 92 97 ជំន្នាក់តំណងផ្សព្វផ្សាយពាណិជ្ជកម្មតាមរយៈលេខទូរស័ព្ទ0963899997097ការ៉េ4174